ក្នុងនោះគឺផ្ដោតទៅលើថាតើទីផ្សារអាវុធរបស់អាមេរិកនឹងវាសំខាន់ឬក៏អាមេរិកក៏ដូចជាលោកខាងលិចចង់ធ្វើឲ្យរុស្ស៊ីអស់ដៃអស់ជើងសិនដូចជាបាទធ្លាប់បានជំរាបជូនអញ្ចឹងបាយបាក់ដៃបាក់ជើងដើម្បីកុំឲ្យរុស្ស៊ីខ្លាំងទៅទៀតឬក៏យ៉ាងណាប្រការពីរនេះសំខាន់ណាស់ទីណាដោយសារសេដ្ឋកិច្ចអាវុធទីផ្សារអាវុធរបស់អាមេរិកឬក៏ចង់ឲ្យរុស្ស៊ីខ្សោយហើយរួចហើយគម្រាមរុស្ស៊ីមិនឲ្យរុស្ស៊ីធ្វើភ្លៀងធ្វើផ្គរលើពិភពលោកយើងនេះទៀតអានេះអ្វីដែលអ្នកវិភាគមួយចំនួនបានវាតម្លៃឥឡូវនឹងមានអ្នកវិភាគមួយចំនួនថាការដែលសង្គ្រាមអូសបន្លាយចូលមកជិត3ឆ្នាំនេះអានេះគេមើលទៅខាងអាមេរិកគេបានមើលខាងរុស្ស៊ីទេគេមើលទៅខាងអាមេរិកគេបានដាក់ជាសំណួរថាការអូសបន្លាយនេះដោយសារថាទីផ្សារអាវុធរបស់អាមេរិកបច្ចុប្បន្ននេះកំពុងត្រូវប៉ាន់នោះវាជាកត្តាដែលបង្ហាញឲ្យឃើញថាអាមេរិកអូសបន្លាយរឿងនេះអត់ងាយបញ្ចប់ទេអានេះយើងក៏ធ្លាប់លើកដែរទីណាប្រិមិត្តយើងក៏ធ្លាប់លើកមកដែរថាអើវាអាមេរិកបើចប់ចប់នឹងអាមេរិកហ្នឹងឯងបើអាមេរិកឈប់ឲ្យអាវុធទៅឲ្យអ៊ុយក្រែនទៅវាចប់បាត់ហើយរុស្ស៊ីយកអ៊ុយក្រែនបាត់ហើយឬក៏ចរចាដោយស្មោះត្រង់ជាមួយនឹងរុស្ស៊ីដោយស្មោះត្រង់ណាទីណាបាទរវាងអាមេរិកនិងរុស្ស៊ីនិយាយគ្នាឲ្យត្រង់ហ្មងថានេះឯងចង់បានអីធ្វើយ៉ាងម៉េចអីយ៉ាងម៉េចនេះត្រូវធ្វើយ៉ាងម៉េចអីយ៉ាងម៉េចបើមានចេតនាចង់បញ្ចប់ដើម្បីកុំឲ្យប្រជាជនអ៊ុយក្រែនស្លាប់ជាបន្តទៀតនោះហើយកុំឲ្យមានហានិភ័យមកលើយើងគេទាំងអស់គ្នាទៅអនាគតឥឡូវនេះវាប៉ះពាល់នឹងវាធ្ងន់ធ្ងន់ធ្ងរទៅហើយហើយបើអូសបន្លាយតទៅទៀតវាកាន់តែធ្ងន់ធ្ងរជាងនឹងទៀតព្រះមិត្តសមុទ្រចិនខាងត្បូងក៏មិនមែនត្រជាក់ប្រមាណទេណាទៀតណាមិនត្រជាក់ប្រមាណទេឥឡូវវាឆេះឡើងឆ្អិនឆ្អៅហើយនៅអ៊ុយក្រែនឆេះយ៉ាងឆ្អិនឆ្អៅហើយសន្ធោសន្ធៅហើយនៅមជ្ឈមបូព៌ាឥឡូវក្តៅកគុកចេញផ្សែងតិចតិចហើយនៅតំបន់អាស៊ីជាងនេះគឺនៅសមុទ្រចិនខាងត្បូងនៅឯភូមាមីយ៉ាន់ម៉ាមិនដឹងជាទៅមុខទៅក្រោយយ៉ាងម៉េចស្លាប់រាល់ថ្ងៃឥឡូវយ៉ាងម៉េចទៀតហើយបើសិនមកថានិយាយថាអើដោយសារតែរោងចក្រផលិតអាវុធនឹងកំពុងរលួយបានកំពុងចំណេញកំពុងចំណេញដូចជាអាមេរិករឿងអីអាមេរិកបញ្ចប់ពីព្រោះមានអ្នកនយោបាយខ្ពស់ខ្ពស់របស់អាមេរិកបាននិយាយពន្យល់ប្រជាជនរបស់គេប្រជាជនអាមេរិកថាបងប្អូនស្ងប់ស្ងាត់បងប្អូនកុំពេះពើកុំរើរុះការដែលយើងជួយឃើញតួលេខយ៉ាងច្រើនសន្ធឹងសន្ធាប់លុយកាក់រាប់ម៉ឺនម៉ឺនលានដុល្លារទៅអ៊ុយក្រែននឹងលុយនឹងវាវិលចូលរោងចក្រផលិតអាវុធរបស់យើងទេហេទៀតដូចជាបានធ្លាប់បានជម្រាបជូនអញ្ចឹងលុយនឹងវាចូលកប៉ៅរបស់រោងចក្រផលិតអាវុធរបស់យើងតារបស់អាមេរិកយើងតាក្រុមហ៊ុនទី3ហ្នឹងឥឡូវគេសួរថាដូណាល់ត្រាំណាដែលហ៊ាននិយាយថាបើគាត់ជាប់ឆ្នោតធ្វើជាប្រធានាធិបតីអាមេរិកគាត់នឹងបញ្ចប់ទីសង្គ្រាមនៅអ៊ុយក្រែនក្នុង24ម៉ោងមានសួររោងចក្រផលិតអាវុធរបស់អាមេរិកនៅលោកដូណាល់ត្រាំនឹងមានសួរក្រុមហ៊ុនផលិតអាវុធរបស់អាមេរិកនៅលុយតាំង10000លានដុល្លារនេះទេណាមិនតិចតួចទេណាទៀតណាអាចប្រើខ្មោចឲ្យបុកស្រូវស៊ីបាននេះទៀតលុយប៉ុណ្ណឹងអាវាជឿនេះទៀតលុយរាប់ម៉ឺនលានដុល្លារហ្នឹងអាចយកមកចំណែកប្រើខ្មោចឲ្យបុកស្រូវឲ្យស៊ីបានទៀតអានេះចាស់គាត់និយាយអញ្ចឹងដូច្នេះនៅអាមេរិកលុយប៉ុណ្ណឹងស្អីក៏ធ្វើបានដែរទៀតលឺថាគេលបបាញ់ពីរដងណាលើកទីភីណាដូណាល់ត្រាំតោះអានឹងរឿងអនាគតរបស់ដូណាល់ត្រាំមួយទៀតដែលថាតើនឹងធ្វើឲ្យរុស្ស៊ីខ្សោះឈាមឬក៏យ៉ាងណាខ្សោះឈាមមានន័យថាឲ្យរុស្ស៊ីអស់លុយអស់កាក់ខូចខាតច្រើនដូចជាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចអីជាដើមនឹងអស់ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើរុស្ស៊ីនឹងគឺថាដូចជានៅសល់មិនប្រមាណទេទៀតដាក់អស់ហើយបិទធនាគារបិទអីបង្កក់លុយបង្កក់កាក់អីនឹងធ្វើអស់ហើយឥឡូវថែមទាំងឲ្យអាវុធឲ្យ
អ៊ុយក្រែនទៅបាញ់កំទេចមូលដ្ឋានសេដ្ឋកិច្ចរបស់រុស្ស៊ីបន្ថែមទៀតដូចជារោងចក្រចម្រាញ់ប្រេងជាដើមនោះគឺជាមូលដ្ឋានសេដ្ឋកិច្ចដ៏ធំរបស់រុស្ស៊ីសួរថាហេតុផលទាំងអស់ហ្នឹងស្ថានភាពកន្លងមកដែលយើងឃើញទាំងអស់ហ្នឹងវាជាការចូលរួមចំណែកនៅក្នុងសំណួររបស់អ្នកវិភាគមួយចំនួនថានឹងរងចាំឲ្យរុស្ស៊ីខ្សោះឈាមសិនទេហើយយើងក៏មើលទៀតថាចុះហេតុដូចម្ដេចបានជារុស្ស៊ីទៅថាជាមហាអំណាចយោធាប៉ុណ្ណឹងមិនក៏មិនផ្ដាច់ទៅអ៊ុយក្រែនហ្នឹងមកខ្លាំងអញ្ចឹងមហាអំណាចទី2រីអែអាមេរិកជាមហាអំណាចទី1ក៏ឲ្យមកអត់សំចៃដែរទៀតក៏ឲ្យមកអត់សំចៃដែរឲ្យអ៊ុយក្រែនអត់សំចៃដែរប្រិយមិត្តធ្លាប់ឮទេក្រោយពីសង្គ្រាមលោកលើកទី2ព្រោះសង្គ្រាមលោកលើកទី2យើងអត់មានព័ត៌មានអញ្ចឹងទេអត់មានបណ្ដាញសង្គមអញ្ចឹងទេអត់មាន Facebook អញ្ចឹងទេអត់មានទូរទស្សន៍ធំធំអីអញ្ចឹងទេយើងមិនដឹងគេមានអីកាលនោះអត់ទាន់កើតផងយើងយកអត់ដឹងថាលុយកាក់គេចំណាយប្រមាណអីប្រមាណដឹងថាអាក្របដៃប៉រម៉ាណូ2ក្របចូលប្រទេសជប៉ុនហ្នឹងក៏ចប់ទៅហើយអាក្របដៃប៉រម៉ាណូដែលទម្លាក់នៅហេរ៉ូស៊ីម៉ានៅប្រទេសជប៉ុន2ហ្នឹងវាទម្ងន់របស់វាខ្ញុំបាទមិនច្រឡំទេប្រហែលជាមិនដល់100គីឡូទេទៀតបាទប្រិមិត្តណាជ្រាបជួយនេះផងព្រោះធ្លាប់ដឹងកំតែវាការចងចាំនឹងវាបាត់អន់បន្តិចហើយដូច្នេះប្រហែលជាបើ100ក៏100តូចតែទៀតតែឥឡូវវារាប់តោនទៀតប្រមាណអូនរាប់តោនតែឥឡូវនេះព័ត៌មានព្រឹកមិញនេះខ្ញុំបានទទួលដោយសារថាពីម្សិលមិញនេះរុស្ស៊ីគាត់ធ្វើតេស្តបាញ់មីស៊ីលរយៈឆ្ងាយ ICBM របស់គាត់នឹងរយៈឆ្ងាយនឹងតេស្តបរាជ័យតេស្តអត់បានជោគជ័យអាមីស៊ីលឈ្មោះសាមាតរបស់គាត់ហ្នឹងទេណាបាទអានឹងបំពាក់ក្បាលនុយក្លេអ៊ែរបានច្រើនក្បាលអានឹងទេណាបាទហើយបាញ់រាប់ពាន់គីឡូម៉ែត្រហើយគាត់តេស្តពីថ្ងៃមុននេះបរាជ័យអានេះអាកៀងខាងលោកខាងលិចគេបានផ្កាយរណបគេចាប់បានទូសមកទៀតវាអត់ជោគជ័យទូសសំណាងល្អអត់ដាក់ក្បាលបើដាក់ក្បាលនុយក្លេអ៊ែរហ្នឹងគឺចាប់បានទេទៀតបាទចាប់បានហើយបើផ្ទុះទុននឹងក៏តែការតេសនឹងគេសាក់លបងនឹងគេអត់ប្រើទេអាវុធអាក្បាលគេអត់បំពាក់ទេគេបំធ្វើម៉េចចង់ដឹងថាតើមីស៊ីលនឹងវាបាញ់ទៅបានឆ្ងាយដែរឬទេហើយបញ្ជាទៅងាយឬទេតាមអ្វីដែលខ្លួនចង់បានដែរឬទេដល់សាក់ទៅតេសទៅអត់បានជោគជ័យបរាជ័យផ្ទុះសេចក្ដីតាមព័ត៌មានលោកខាងលិចបាននិយាយថារុស្ស៊ីបានសាក់លបងបាញ់មីស៊ីលមួយរយៈក្រោយនេះទៀតគេក៏អត់បានប្រាប់ដែរថា2ឆ្នាំមួយឆ្នាំចុងក្រោយនេះឬក៏យ៉ាងណានោះសាក់5ដងហើយទៀតបានជោគជ័យតែម្ដងគត់ឃើញណាសាក់5ដងជោគជ័យម្ដងគត់នេះពីម្សិលថ្ងៃនេះក៏បរាជ័យទៀតអញ្ចឹងអាចនិយាយបានទេថារុស្ស៊ីកាន់តែខ្សោយទៅតាមអ្វីដែលអាមេរិកចង់បានដែរទីតែបើយើងស្ដាប់លោកពូទីនវិញថាដូចអត់មានអីទៀតអត់មានអីទៀតអ៊ុយក្រែនក៏ស្លាប់រាល់ថ្ងៃតែឥឡូវនេះស្កតសង្កលឃើញថាពលានយន្តហោះដែលនៅជិតប្រទេសអ៊ុយក្រែនហ្នឹងនៅ100គីឡូ200គីឡូ200គីឡូម៉ែត្រពីអ៊ុយក្រែនហ្នឹងដូចជាអត់សូវមានយន្តហោះឡើងពីកន្លែងហ្នឹងហើយពលាននឹងហើយចល័តយន្តហោះទៅឆ្ងាយអស់ហើយពីព្រោះខ្លាចមីស៊ីលរយៈឆ្ងាយរបស់អាមេរិកយើងចល័តទៅឆ្ងាយអស់ហើយដូច្នេះការប្រើប្រាស់ឬក៏បាញ់មកអ៊ុយក្រែនក៏វាអត់សូវមានប្រសិទ្ធភាពមិនដែរតែគាត់ព្យាយាមយើងមើលឃើញថារុស្ស៊ីព្យាយាមដើម្បីបំពាក់មីស៊ីលធំៗរបស់គាត់នឹងយន្តហោះឬក៏បាញ់ចេញពីសមុទ្រដើម្បីកំទេចទីតាំងសំខាន់របស់អ៊ុយក្រែនដែលរុស្ស៊ីបានជ្រើសរើសក៏ប៉ុន្តែភាគច្រើនវាមិនធ្លាក់ទៅចំអាទីតាំងសំខាន់របស់អ៊ុយក្រែនទេយូរមានមួយទីតាំងយោធាហ្នឹងក៏ប៉ុន្តែអ្វីដែលជារឿយៗយើងឃើញយើងលឺហ្នឹង
មន្ទីរពេទ្យក៏មានធ្លាក់ទៅមន្ទីរពេទ្យក៏មានជាពិសេសនោះគឺហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធអគ្គិសនីលក្ខនឹងលក្ខនឹងគឺរុស្ស៊ីមានចេតនាដើម្បីបំផ្លាញពួកនឹងហើយក៏ធ្វើបានហើយបំផ្លាញបានហើយប្រើបានមីស៊ីលទៅទៀតឥឡូវនេះនេះណាបាទអញ្ចឹងតើដែលអាមេរិកចង់បានរបៀបនឹងសម្រាប់ខ្ញុំបាទខ្ញុំបាទថាវាទាំងពីរហ្នឹងលុយក៏គាត់ចង់បានហើយឮថាអ៊ុយក្រែនហ្នឹងស្ដី 30% ហើយត្រូវឲ្យទៅក្រុមហ៊ុនអាមេរិកដែលចប់សង្គ្រាមទៅត្រូវផលិតស្រូវបញ្ជូនទៅអាមេរិកសងបំណុលគេវិបាលគាត់ឈ្នះតែបើគាត់ចាញ់ចប់ទៀតរុស្ស៊ីយកនឹងទៅយកអីពីអ៊ុយក្រែនទេបាទចាំមើលទៀតបាទលើកយករឿងពីព្រោះវាក្តៅខ្លាំងដែរនៅមជ្ឈមបូព៌ាគឺសង្គ្រាមរវាងអ៊ីស្រាអែលនិងពួកសកម្មប្រយុទ្ធដែលមានពួកហ៊ីបាឡោសពួកហាម៉ាសនិងដៃជើងរបស់សេរីផ្សេងផ្សេងទៀតឥឡូវកំពុងក្តៅទៅទៀតណាបាទក្រោយពីអ៊ីស្រាអែលបានចូលទៅតំបន់ហ្គាហ្សាហើយកំតិចខ្ទេចខ្ទីអស់នៅតំបន់នេះដោយសារថាពួកសកម្មប្រយុទ្ធហាម៉ាស់នៅទីនោះហើយពួកហាម៉ាស់នេះហើយដែលរារឿងសម្លាប់ប្រជាជនអ៊ីស្រាអែលកន្លងមករយៈពេល1ឆ្នាំហើយទៀតបាទ1ឆ្នាំហើយអត់អាចដោះស្រាយបញ្ហាផ្អាកបត់ច្បាញ់ឲ្យបានយូរឬក៏បញ្ចប់ចំនួនរវាងអ៊ីស្រាអែលនិងពួកប៉ាឡេស្ទីនបានទេអញ្ចឹងមានអូសបន្លាយទៅទៀតឥឡូវរៀលដាល់ទៅដល់ប្រទេសលីបង់ទៀតហើយនេះទេណាដែលពួកហ៊ីបាឡោសជ្រុលនិយមដែលជាកម្លាំងប្រដាប់អាវុធសកម្មជនប្រដាប់អាវុធប្រឆាំងជាមួយនឹងអ៊ីស្រាអែលដឹកក្បាលដឹកកទុយនោះគឺស៊ីសៃហត់ឈាមគ្នានោះឥឡូវហ្នឹងគឺសង្គ្រាមបានចូលទៅដល់ទីនោះទៀតហើយហើយក៏អ៊ីស្រាអែលមិនមែនថាមិនប្រាប់ទេប្រាប់ហើយថាបើសិនបានថាពួកហ៊ីបាឡោសមិនឈប់បាញ់ចូលមកអ៊ីស្រាអែលទីទេនឹងមានបញ្ហាជាមួយគ្នាបាទទោះបីជានៅប្រទេសលីបង់ក៏ដោយក៏អ៊ីស្រាអែលមិនទុកមុខដែរហើយក៏ធ្វើមែនអ៊ីស្រាអែលធ្វើមែនរីឯពួកហ៊ីបាឡោសហ្នឹងក៏អត់ព្រមឈប់ដែរអត់ព្រមស្ដាប់ដែរនៅតែបាញ់មីស៊ីលរយៈខ្លីទៅចូលមកអ៊ីស្រាអែលធ្វើឲ្យអ៊ីស្រាអែលក្តៅស្រឹកត្រចៀកដាក់បាទក្រោយពីមានការសម្លាប់មេដឹកនាំរបបពួកហាម៉ាស់ក៏ដូចជាពួកហ៊ីបាឡោសសុទ្ធតែអ្នកដឹកនាំធំធំទៀតទោះបីជាមិននៅកន្លែងឬក៏ទឹកដីអ៊ីស្រាអែលក្នុងទឹកដីឬក៏តំបន់ហ្គាហ្សាក៏ដោយក៏អ៊ីស្រាអែលកំទេចបានដែរសម្លាប់បានដែរតាមសម្លាប់បានដែរហើយអ៊ីស្រាអែលបាននិយាយទៀតអត់តែសត្រូវរបស់អ៊ីស្រាអែលដែលអ៊ីស្រាអែលចង់កំទេចឲ្យនោះមិនថានៅកន្លែងណាទេណែដល់ប៉ុណ្្នឹងទៀតទៀតបាទដល់ប៉ុណ្្នឹងតែដល់វានៅប្រទេសអ៊ីរ៉ង់បំទុះឬក៏មីស៊ីលនៅរអត់ទាន់ឃើញទៀតតែភាគច្រើនអ្នកវិភាគនឹងវាតម្លៃថាប្រហែលជាអ៊ីស្រាអែលបង្កប់គ្រាប់បែកនៅក្នុងអាគារផ្ទះរបស់អ្នកដឹកនាំហាម៉ាស់នឹងឯងហើយក៏បំទុះនៅពេលដែលអ្នកដឹកនាំហាម៉ាស់នឹងទៅអ៊ីរ៉ង់នេះណាទៅពិធីធំទៀតកាលនោះទៅពិធីបុត្រសពរបស់ប្រធានាធិបតីរបស់អ៊ីរ៉ង់ដែលអ៊ីរ៉ង់ដែលត្រូវដែលធ្លាក់យន្តហោះណាបាទអញ្ចឹងក្រោយពីនឹងមកទៀតអ៊ីស្រាអែលក៏តាមសម្លាប់ទៀតពួកអ្នកដឹកនាំរបស់សត្រូវរបស់គេបាទក្នុងនោះនៅប្រទេសលីបង់ក៏បានសម្លាប់ទៀតហើយ2ថ្ងៃកន្លងមកនេះបានប្រើយន្តហោះទំនើបរបស់អាមេរិក F-35គ្រាប់បែកយ៉ាងធំបំទុះយ៉ាងខ្លាំងស្មើនឹងកូននុយក្លេអ៊ែរតូចមួយទៀតទៅទម្លាក់នៅកន្លែងពួកហ៊ីបាឡោសនៅទឹកដីរបស់ប្រទេសលីបង់ខ្ទេចខ្ទីហិនហោចខ្លោចផ្សាស្លាប់ប្រជាជនរាប់សិបនាក់ទៀតទាហានពួកហ៊ីបាឡោសនឹងស្លាប់នឹងរបួសជាច្រើនសិបនាក់នេះក្រោយពីវិធីដ៏ដែលខាងអង្គការសហជីវជាតិបានចោទថាអមនុស្សសធម៌របស់ហើយក៏ជារបៀបភេរវកររបស់អ៊ីស្រាអែលដែលធ្វើឲ្យបំទុះវិសុទ្ធតេតងរបស់ពួកហាម៉ាស់ពួកហ៊ីបាឡោះសំទុះបាទពួកហ៊ីបាឡោះដែលធ្វើឲ្យស្លាប់រាប់សិបនាក់និងរបួសរាប់ពាន់នាក់អ៊ីស្រាអែលធ្វើបានហើយតាមព័ត៌មានថា
อิสราเอลบาดรีบจำแผนการเนี่ยเมนมาชั่งน้ำปีชั่งน้ำเตี้ยเชียงดับชั่งน้ำแผนการนั่งเตี้ยนะมาเชียงดับชั่งน้ำดับใบหนึ่งดักกระแบอย่างไม่เพื่ออย่างไม่ยังอ้อยสลับพวกฮิบาลอสกำจนประยุทธ์รบฮิบาลอสนั่งรอวิธีทื่อทื่อตัวละบานสมรัชอยากไปครองสัปดาห์กลองมาดิตู้บานเหม็นพึ่งไปได้เถอะมาเนี่ยให้บัญชีประเทศนี้ประนิยมรัฐมนตรีระหว่างอิสราเอลแต่มันแอกดบัญชีจอดป้ายเตาละมองเถอะวิสุทธิธรรมระบอพวกสกรรมประยุทธ์ฮิบาลอสนั้นเมียนประมาทได้กี่ด่านั้นคือรอบป้อนเถอะรอบป้อนให้ตามป้อนเมียนท่าอิสราเอลเรียบจำตั้งปีตั้งโบมาให้ก็เหมือนแม่นลวกเนาตึกได้อิสราเอลเถอะหรือก็เนาลีบองเถอะอาเมียนลวกนั่นนั่งเถอะห้างทมวอกเกได้เสิร์ฟบ้านบ้านสาวชีริกเรให้เราคืนท่าคือเนปติมูเตียที่มาจำบ้านท่าโดยเฉพาะเนปติฮองกรีกรมหุ่นได้ลวกนั่นแหละวิสุทธิเตืองอ้อยปุ่ยฮิบาลอสเนี่ยปีปติฮองกรีประจูนปีฮองกรีมาให้ผลิตเนาไต้หวันหนึ่งมูเตียไอคอมคือระบบญี่ปุ่นเชียงปรับชนะไม่เตียนแทนการหนึ่งรีบจำอิสราเอลรีบจำให้ก็ถือบ้านอะไรอ่ะแล้วนี้การแต่คลังเตอคลังเตอนี่ทีนั้นเลยสมรภูมิอ่ะแล้วนี้คืออิสราเอลบานกําติดตีตั้งสําคัญสําคัญตีตั้งโยธาโดยจีจํานวน290ตีตั้งโยธาระบบพวกฮิบาลอสในประเทศลิบอง290ตีตั้งมันธรรมดาเด้นะทีนะบ่ากําติดตีตั้งโยธาสกามประยุทธ์ระบบฮิบาลอสในประเทศลิบอง290กลายจังมาหนึ่ง300กลายนั่งกำตึกเชิงตรบันมิซิลระยะไกลระบบฮิบาลอสบาดรับป้อนกลายเด็ดรับป้อนเชิงกรมิซิลตรมีเชิงบันอิสราเอลดังแจ้งเป็นจำนวนนาคลาจำนวนนาคลากำตึกนั่งปีทั้งไงกลางมานั่งใส่กีอ้อรับป้อนแต่ปุ่ยฮิบาลอสเนาะบังบานเปลี่ยนบังโจลลิบองโจลมาอิสราเอลตะบันภูเพียงทางเชียงนั้นก็เติมบังโจลเตี้ยถือไอ้ประชาชนอิสราเอลระบัวโดยที่ปั๊มเปิลเนี่ยอันมีสลับติดติดระบัวปั๊มเปิลเนี่ยมีพวกอิสราเอลกี่บ้านเตรียมประป้อนกาปีได้หนักกานั่นคือมุดมอมนะไอ้รันดอมระบออิสราเอลนั่นคือมีประสิทธิภาพแม้นให้ก็อาจตบสกัดบาดดาวเตอร์95%มีซีลเมาเลือกการนั้นอิสราเอลอาประปอนการพิจารณาการบอกกี่นั้นตบสกัดบาดดาวเต้า95ตลอด98%ประสิทธิภาพครัวอะไรนี้ปฏิสัมพันธ์มิตรเจียมมิตรหรือก็มีสถานะแก่รถตู้รีจตู้ในแอร์ปฏิอิสราเอลเอาไปชี้ชนระบบครัวจีนเซอเมริกเอาเจนปีปฏิอิสราเอลระบายสวัสดิภาพปีโปรสแกรตูตระบอบอิสราเอลมันอาจหนึ่งกาปีประชาชนอิสราเอลบานเตประชาชนอเมริกันอิสราเอลบานเตปัจจุบันนี้ไทยก็เอาประชาชนประหยัดประหยายปูเอาสับสำเร็จสแรนได้หนึ่งเมียนมิซิลโจมาเอาโจเตอร์ตีตั้งสวัสดิภาพหายก็เอาเพื่อการในน้องตีตั้งเมียนสวัสดิภาพมีอิสราเอลกี่บาร์รีบจำมาสบายแต่จำนอตเบิร์สรถจนกรงระบกเกนั้นก็เมียนลินทานกาเปียอะไรเด็ดไอเมียนสแรนมาคือโจลลินทานกาเปียดับไปกาเปียกับไอเมียนกรุธนาคือนี่เต้าคือค้างบ่บังตรมแต่มิซิลมานั้นคืออิสราเอลบาร์รีบจำรุ่ยหายลอยไล่ค้างสเตลระบกเกวินเตอิสราเอลวินเตแต่อัตวันเมียนไอหอยบานนี่เต้นมาเมื่อเต่าหักไปโดยจีนในเหมือนตอนมาเรียบจำหรือก็เหมือนมีนออกกาหนึ่งเรียบจำไอ้บ้านละอภาษาได้เนี่ยคลาดเยธาโยปองมัตจุลทมอหักไปโดยเปรียบเทียบจังเดียนเปรียบเทียบท่าปุสกรรมยุทธระบอบอิสราเอลนั่นคือโยปองมัตจุลทมออิสราเอลบังเต่าคือจังนี่เดียนปัจจุนกองกำมังโดปิเซอิสราเอลเลยเดียนนะมาเอาเต่าสถานีตุรตัวอาจาชีระได้จีสถานีตุรตัวดอลลาร์ใบรบอาหรับมุ้ยได้จีประเทศกาตาจีมัจจ์ให้อิสราเอลหนึ่ง
អាចារ្យចារានេះអត់ត្រូវគ្នាទេប្រហែលជាផ្សាយមិនពិតផ្សាយវាយប្រហារអ៊ីស្រាអែលអីចឹងបច្ចុប្បន្នក៏មកដូរទៅហ្មងទៀតតើបិទនេះដូចខ្ញុំបានពុំផ្សាយផ្សាយអ៊ីស្រាអែលចូលមកមកដកកាមេរ៉ាចេញដកម៉ៃឆេញចេញហើយឲ្យបិទ45ថ្ងៃឈប់ផ្សាយបើមិនចឹងកំតិចអូហូយទៀតនេះសង្គ្រាមនៅអ៊ីស្រាអែលទៀតនេះសត្រូវរបស់អ៊ីស្រាអែលត្រូវធ្វើយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចដើម្បីទប់ជាមួយអ៊ីស្រាអែលទៀតហើយនៅលីបង់ហ្នឹងទៀតណានៅប្រទេសមួយណាប៉ុស្តិ៍អាសាសេរ៉ាហ្នឹងប៉ុស្តិ៍ទូទៅអាសាសេរ៉ាដែលល្បីល្បាញលើពិភពលោកអត់ចាញ់ CNN ទេទៀតអត់ចាញ់ CNN ទេតែគ្រាន់ថាគេលើ PNN ប៉ុណ្ណឹងគេលើ PNN បាទឥឡូវនេះអ៊ីស្រាអែលបាត់ហើយបាត់ដកម៉ៃដកកាមេរ៉ាដកអីឲ្យបិទឲ្យឈប់ផ្សាយចំនួន45ថ្ងៃហើយបើថានៅផ្សាយទៀតអារឿងរឿងធំអត់បានទេទៀតអូហូឥឡូវពិភពលោកជើងនេះវាទៅអញ្ចឹងដែរធ្វើមិនខ្មិចទៀតធ្វើយ៉ាងម៉េចទៀតយីអង្គការថាវាជាតិបានម៉ែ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 ខំដែរទៀតតែគ្នាដើរបាក់ជើងទៀតណាធ្វើយ៉ាងម៉េចឥឡូវអង្គការថាជាតិបើជាដើរបាក់ជើងដើរហ្នឹងវាអត់លឿនស្រាប់ហើយជើងបួនដូចគេដែរតែអត់បានលឿនទេហើយបាក់ជើងពីរទៅទៀតនេះធ្វើមិនឲ្យគ្នាទៅមិនទៀតដូច្នេះនេះគឺជាបញ្ហាពិភពលោកហើយប្រសិនបើមើលទៅដូចអត់ងាយទេទៀតអត់ងាយអរគុណលោកនាយកសម្រាប់ការផ្ដល់ជូននៅការវិវត្តស្ថានភាពជំវិញសង្គ្រាមនៅអ៊ុយក្រែនហើយនៅថ្ងៃពុធយើងនឹងជួបគ្នាម្ដងទៀតលោកនាយកនឹងត្រឡប់មកវិញដើម្បីបាទធ្វើការបច្ចុប្បន្នភាពក៏ដូចជាការវិវត្តជំនាញស្ថានភាពថ្មីថ្មីនៅពិភពលោកនឹងអរគុណទស្សនិកជននៅវគ្គក្រោយយើងនឹងជួបជាមួយនឹងក្រុមការងាររបស់ក្រុមការងារខែរបស់យើងវិញម្ដងដែលនឹងយកមកលំអិតជំនាញការជំនាញព័ត៌មានសំខាន់ៗតាមបណ្ដាខេត្តសូមគោរពលាលោកនាយកត្រឹមតែប៉ុណ្ណេះលោកនាយកបាទ